យាយសុខសុខផលាផលផលណាសុខសួស្តីស្រីជ័យមង្គលកើតមានមែនអត់ មែន អត់មែនបានឯជាបន្តចា សូមអរគុណលោកមេបាធំទាំង4 ព្រមទាំងលោកមហាញាតិការទាំងឡាយ ចាស់ថាមកជំរាបសួរឲ្យទៅវិញជំរាបលា យើងខ្ញុំអស់វរៈការងាររបស់ហ្នឹង សូមដកថយមកគ្រាសិនថា គេមានការអីប្រើគេចប់ ខ្ញុំបានមិនទៅញ៉ាំឆ្ងាយទេ ទៀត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  អត់ទាន់បានបន្តផង ទៅខ្លាយខ្លាយហ្នឹងទេណាទេ អរគុណណាស់ ខ្ញុំអរគុណ ទុកចិត្តបានណា ចាំអីទេចា។ ពុកអើយពុកលើកអើយលើកទឹកអកងអើយរងអើយពុកអើយពុកលើកអើយលើកទឹកថងអើយរង ទាំងបងទាំងអូនទាំងបង ជួយលើកដៃប្រពៃចូលរួមទទួលម្ចាស់ទឹកចារីឬក៏សកទេរាជដូចជាមកការទីនេះហើយជួយជូនពរជ័យដល់ថ្មីទាំងពីរ។ ចឹងនៅក្នុងឱកាសនេះខ្ញុំបានសូមជម្រាបដំណឹងដល់ពពួកទេវនិកមរមេអតិរិទ្ធឋានកាមវិចរសួរមានទេវតាដែលឋានឋាន6ជាន់មានសម្ដេចសហសម័យបើអិនកោសីជាប្រធានទេវតាដែលឋានឋាន16ជាន់មានសម្ដេចព្រះមហាព្រហ្មជាប្រធានព្រមទាំងភូមិទេវារុក្ខទេវាអកទេវាអាកាសទេវាទេវតាដែលស្ថិតនៅនាទីព្រៃភ្នំនិគមជាប់វិហារប្រាំប្រសូបចេតីព្រះសិរីរិទ្ធធាទេវតាទន្សាមានព្រះអង្គដងកើសូមជម្រាបដំណឹងផងដល់ព្រះអង្គដងកើបកែវមរកតបរមីស័ក្តិសិទ្ធិយាយដូនពេញលោកតាបចៅយម៉ៅពេញនៅលោកតាបកកលលោកតាដំបងទីនេះទទួលយកនៅគ្រឿងបរិការដែលយើងខ្ញុំមករៀបចំនេះហើយសូមលោកយូច័ន្ទសុកបានរៀបពិធីមង្គលដល់ឧត្តមជាមួយកញ្ញាឆុយវិជ្ជការពិតប្រកបមែនសូមឲ្យព្រះអង្គដងកើដឹងឮឲ្យតាមថែរក្សាអ្នកទាំងពីរដើម្បីមួយទាំងពីរធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសផ្លូវចិត្តផ្លូវឆ្ងាយធ្វើដំណើរដោយមធ្យោបាយអ្វីក៏ដោយទាំងខាងកូនប្រុសនិងខាងកូនស្រីសូមអញ្ជើញអស់លោកមកខ្សែសយគ្រឿងវិញ្ញាបូជានេះហើយសូមអ្នកក្រោយជូនពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការដល់គូស្វាមីភរិយាដែលបានរៀបពិធីមង្គលដល់ដល់នៅថ្ងៃនេះសូមឲ្យមួយទាំងពីរជួបតែសេចក្តីសុខក្តីចម្រើនរកទទួលទានមានបានមានសិរីសួស្តីមានជោគមានជ័យមានសិរីសួស្តីបានសុខចម្រើនក្នុងឆាកជីវិតនិងម្យ៉ាងទៀតមួយជីវិតដ៏ឧត្តមរបស់មួយទាំងពីរសូមឲ្យរកទទួលទានចំណេញរហូតមួយជីវិតដ៏ឧត្តមរបស់មួយទាំងពីរសូមឲ្យជួបលៀបធំធំសំណាងធំធំលៀបលៀបមហាលៀបសំណាងសំណាងមហាសំណាងបាទកន្លងមកគ្នាវិញលើកដៃសំពះគ្នាមួយវិញបាទកន្លងសិនគុណគុណកន្លងលៀបបានដៃខ្ញុំត្រូវកាត់ដៃបងអើកាត់មកគ្នាតិចមកអឺងើបឡើងកូនកន្លះកូនអស់លោកជួយពិនិត្យមើលមួយគូនេះស្រស់ស្អាតទេទេហើយសំទេសំណាស់មើលចុះទាំងគូគូអើយដូចផ្លែទលាប់បានជាគូគប់ដោយក្តីប្រាថ្នាទាំងគូគូអើយប្រៀបដូចការស្លាមានតាបិតាពិតជារៀបការថ្ងៃនេះមែនទេបើពិតដូចមាត់ប្រកាសដូចថាបានអ្វីបន្តអរគុណជួយលោកជំទាវជួយតោះចេញចេញដំណើរលោកជំទាវជួយចេញទៅចឹងទៅបានប្រុសស្រីដែលកូនរៀនសូត្របានចេះដឹងកូនមិនហ៊ានទៅអង្គុយដោយមិនបានសុំការអនុញ្ញាតឡើយព្រោះហេតុដូច្នោះកូនទាំងពីរមកកាន់ទីនេះលើកហាត់ប្រណម្យអង្គមអញ្ជលីសូមការអនុញ្ញាតពីលោកអ្នកដ៏មានគុណទាំងសងខាងបានកូនអង្គុយនៅអាសនៈដ៏ខ្ពស់ប្រសើរស្មើអ្នកមានគុណបានធ្វើពិធីចម្រើនកេសាកេសីដល់កូនប្រុសកូនស្រីផងលោកប៉ានិងលោកអនុញ្ញាតទេណាអនុញ្ញាតហើយអត់គ្រប់បាក់ប៉ាតិចទៅបាទហើយតែអត់ងាកទៅខាងភ្ញៀវគ្រប់ភ្ញៀវតិចទៅអត់គ្រប់តិចទៅអត់ទៅបាទអរគុណមួយចូលមកចុះចកមាវិវេសង្រន្តតបច្ចៈផងសោទយិបរិយាបាណាទសោឋានាងហេតយចៈសុខាយចៈពុទ្ធកិច្ចੰវិសោទេវបរិតន្តមនមហេសូមភាពជោគជ័យសិរីមង្គលបុរសគ្រប់ប្រការកើតមានដល់កូនប្រុសកូនស្រីបានជួបបានជ័យបានសុខចម្រើនចាប់ពីពេលនេះតរៀងទៅកោកៃកត្រីមានក្រាស់ប្រាក់ចឹងប្រសិនបើនាងនិងអ្នកពិតជាគូគប់ជាប់ពីអតីតជាតិរហូតអនាគតជាតិប្រកបមែនសូមមួយទាំងពីរលើកដៃប្រណម្យឡើងមហាខ្ញុំបាទសូមអធិដ្ឋានដល់សកទេវរាជដែលជាស្ដេចទេវតាសូមព្រះមេត្តាបើកនៅទឹកបច្ចៈភពឋានកណ្ដាលព្រមទាំងចាត់តាំងតំណាងជានិមិត្តទេវតាពីររូបដែលមានលក្ខណៈស្អាតល្អបរិសុទ្ធនាំមកនូវវត្ថុដ៏មានតម្លៃប្រសិទ្ធភាពនោះគឺសម្បត្តិកោកៃនិងត្រៃមាសក្រាស់ប្រាក់ដែលជារបស់មានលក្ខពលរបស់រងភៈមកពីឆ្ងាយជូនលោកផងបលាមហាសម្បត្តិចាត់ទុកសម្បត្តិតំណាងចម្រើនកេសាកេសីកូនប្រុសកូនស្រីរបស់លោកដើម្បីជោគស្រីសួស្តីជ័យមង្គលនៅឱកាសនេះដោយសេចក្តីប្រាថ្នាប្រណម្យព្រះពុទ្ធជាធំលើសិរសាលើហាត់ប្រណិតប្រាត់ប្រណម្យព្រះពុទ្ធជាធំលើសិរសាស្វាខាត់តោសុបត្តិបណ្ណាបរោហត្ថបណ្ឌិតកវីមានឈ្មោះលោកអាចារ្យសន្តានបងប្អូនញាតិតកាប្រសើរនៃសន្តានសំណងប្រោះអធិស្រ័យយន្តវិចាមិនពេញចិន្តាសន្តានប្រុសស្រីនឹងជើងអប្សរបវរមានលក្ខអ្នកនាងអ្នកប្រណី អូ កាយគូជំនាងនួននាងណែមកជួបប្រងស្នេហ៍ស្នងចង់សាងសំដី អ្នកបណ្ឌិតយូចាំងសុកពិតជាដល់គូរាសី ចុងអ្នកបណ្ឌិតយូចាំងសុកអូនណាយដល់គូដល់រាសីនឹងបញ្ចពិតកលយាននៃឆយវិជ្ជការជាគូវ័យកបប៉ិនប្រើយើងពីអាត្មាឲ្យចោះកៃទៅវ័យកោយណាថាកើតកិច្ចមង្គល ថឹងវរុលហឹងប៉ប៉ោនទៅសន្តិភាពវញ្ញនីយថាដោយតែជះនៃគុណបុណ្យបរតនត្រ័យសូមជននានុជនទាំងឡាយអ្នករស់នៅក្នុងកម្ពុជារដ្ឋបាននៅសុខសប្បាយអភិវឌ្ឍព្រមទាំងសុខសន្តិភាពកំបីឃ្លៀងខ្លាយទៅជាប្រការដតីឡើយ។ សាធុសាបានល្អនៅក្នុងទទួលនោះឃើញច្រៀងកប៉ីឃើញច្រៀងកសាក់មហោរីក៏មកចាប់បងចេះ។ បានកម្មវិធីនេះក៏ប្រហែលជាលោកបានដឹងថាខ្ញុំធ្លាប់ពោះធ្លាប់រៀនមែនហើយរៀនបានខ្ញុំមិនប្រកែកទេប៉ុន្តែមិនអួតតែចេះទោះបីថាយ៉ាងណាក៏ខ្ញុំបានធ្លាប់ពោះរៀនពិតប្រាកដមែនរៀន។ ចាមកចាប់បងគាត់ជាធ្លាប់ពោះមែនបងណា? បានធ្លាប់ពោះមែនរៀន។ អូយចឹងតាមបានចេះច្រើនម្លឹងម្លឹងមកតាមម្ចាស់អូនស្មានអត់ខុសទេប្រហែលជាធ្លាប់ពោះ10ទៅ5 10ភាសាមែនទេបង? បានមែនហើយខ្ញុំបានពោះបាន7ថ្ងៃ ចា ទៅតពីថ្នាក់ទី1ទី2ដល់មហាវិទ្យាល័យឯពោះនេះមិនបានយូរទេពោះក្នុងពេលថ្មីថ្មីនេះដែរទេ។ សិល5ក៏ល្អដែរសិល5មានអីខ្លះហើយបង? បាណាតិបាតាសខាបទទី1ប្រែមកថាវាលែងកិរិយាបំបត្តិនៅជីវិតសត្វខ្ញុំឈប់ហើយទេ។ អូម្ចាស់បងឈប់សម្លាប់សត្វអីចឹងហ៎? ឈប់ហើយបាទ។ ចា។ ពីមុនមកដើរបាញ់លោកបាញ់ចាបាបកូនច្រឡំគ្នាឥឡូវខ្ញុំលះបង់អស់ហើយលែងហើយ។ ចា។ បាទសូម្បីតែកំថាទៅរកត្រីរនអីនៅក្រៅសូម្បីតែត្រីចូលដល់ក្នុងផ្ទះក៏ខ្ញុំអត់ប៉ះដែរ ជួបត្រីអីចូលដល់ក្នុងផ្ទះបងឯងបង? ជ្រាបជម្រាបលោកមេបាមកដុំខ្ញុំនោះមិនកុហកទេនៅជើងឯកសម្បូរណាស់ត្រីគឺនៅបឹងច្រើនភ្លៀងហូរពីតវទៅត្រីស្មាននឹងវះឡើងទៅជ្រះចូលដល់ក្រោមឡានទេឆ្មាពំឡើង អូចុះមិនយើងថាឆ្មាពំឡើង ប៉ុន្តែខ្ញុំមិនប៉ះទេ។ ចាអូយត្រីសេបងឯងអត់ប៉ះអញ្ចឹងស្ដាយណាស់បង។ អ្នកកាន់សិលរប៉ះឯណាបានមិនហ៊ានប៉ះទេសុខចិត្តយកកញ្ច្រែងដួសទាំងអស់។ អេគេកាន់សិលមកជំរាបលោកឪពុកអ្នកម្ដាយក៏កាន់សិល5ហើយដួសត្រីហ្នឹងទៅយកទៅប្រក់ទុកទេព្រឹកស្អែកឡើងមិនលេងបងហ៎? ស្អែកឡើងខ្ញុំលេង។ អូយចុះមិនថ្ងៃលេងហ្នឹងខ្ញុំទៅលេងផ្ទះបងឯងឈ្ងុយត្រីពងឲ្យហួងចឹងបង។ នេះខ្ញុំពងអាមួយឆ្មាពំឡើងនោះទេ។ អូយឡងចឹងឯងហ៎ ផ្សេងទៀតនៅជីវិតទាំងអស់ខ្ញុំយកទៅលេងខ្ញុំពងតែមួយនឹងសាកមើលទេទៀត។ ចា។ អាហើយពងសាកទៅក៏ដឹងតែឈ្ងុយមែនទេតែកុំឲ្យបាបមិនបាបទេណាមួយយ៉ាងសត្វសិតតែមហូបទាំងអស់ដូចជាត្រីអណ្ដែងអីគឺសិតតែដងខ្លួនចេះទក់ក៏ខ្លួនចុះអត់មានត្រីទក់ណាងើបឆ្ងក់ចេះទេ។ អូមែនតើចុះសត្វអីទៅតឹងផែនដី? សត្វទៅតឹងផែនដីមនុស្សយើងហ្នឹងទៀតណាឈរឆ្ងក់ឡើងលើវែងជាងទៅចេះអត់បាបខ្លួនចេះទេទៀត។ អូអញ្ចឹងមែនតើបង? អ្នកប្រាជ្ញាមកថាអញ្ចឹងឲ្យសត្វបដោយផែនដីតាមអ្នកប្រាជ្ញថាគេកើតមកគេដឹងខ្លួនគេថាត្រូវធ្វើមហូបហើយខ្លះគេស្រែកដែរតាប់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 អានេះឆាក្តៅឯក៏អីណាំង គេចិត្តវិវនាអញ្ចឹង មានខ្លាញ់យំធម្មតាអញ្ចឹង។ ចា អឺអអឺអអឺអនេះយំចឹងមែនណាបងហើយចុះធាត់ខ្លាញ់ពេញ? ធាត់ខ្លាញ់ពេញយំប្រឹងណានេះតឹងណាខ្លាញ់ណែនណា។ ចា អាងអាងអាងអាហ្នឹងទឹកត្រីម្រេចក្រូចឆ្មា។ ចុះគេដឹងតួនាទីគេច្បាស់មែនលោកអើយ? ញ៉ុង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 ដៃដៃគល់លខៃស្លាប់ពុយសើចឹង។ ចាមកកាផ្លែហ្មង មន់ច្បាស់បានក៏ចិត្តភ្លឺឡើងទៅផ្ទះស្លាប់ផ្លឹបប៉ិនទៅទៀងស្ដាប់បានដឹងណា។ ចាបងចា។ ទៅវិញចាក់ទៀងស្ដាប់មន់ថាម៉េចទៅផ្ទះស្លាប់ផ្លឹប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 ស្រស់3ដងបោច អីវាអត់ច្បាស់ណាច្បាស់ចេះភាសាខ្មែរមក នេះខ្ញុំធ្វើយើងច្បាស់ជាងមន់ អញ្ចឹងខ្ញុំមិនមែនមន់ណា។ ចាស្វាយយើងត្រូវចេះស្រាប់ភាសាមន់ លីយូពេលខ្លោច ខ្លាចគោកទឹកលែងឆ្ងាញ់ទៀតនោះនេះចុះគេដឹងមិនបងណា? ដឹង។ ចាថាបទទី2អត្តនីទានីរបស់ទ្រព្យអ្នកដតីមិនបានឲ្យខ្ញុំបានមិនកាន់យកទេ។ ចាអត់លួចទេ។ បាទដូចផ្លែឈើមិនបានឲ្យជារង្វាន់ខ្ញុំបានមានកម្លាំងធ្វើការខ្ញុំបានយកទៅចែកអ្នកចិត្តខាងបានហូរផងធ្វើទៀនខ្លះគាត់អត់គាត់អណាគាត់ឲ្យពោមកខ្ញុំខ្ញុំថាសូមឲ្យពោនោះបានដល់ម្ចាស់ដើមការព្រោះម្ចាស់ពិតប្រកបគាត់ឲ្យពីនោះមកទេឲ្យក៏ភ្នោលថាកូនប្រុសកូនស្រីនឹងឲ្យសបោកុំឲ្យខ្វះហូបចង់អីបានហ្នឹង។ ចា ឲ្យសម្បូរទាំងឪពុកទាំងម្ដាយអាយុវែងបាននៅជាមលុបធ្វើបុណ្យធ្វើទានតទៀតទានឲ្យលោកចិត្តល្អណាស់។ ខ្មែរមិនថាចិនទេគឺលោកតែងតែជូនតិចច្រើនតាមវិធីរបស់លោកទេណា ទ្របដៃណាបង បាទតំណប់ទ្របដៃខ្មែរយើងហៅ គាត់មកនេះវិញខ្មៅ អូអាណាត់យ៉ងទៅឲ្យឡើងខ្មៅហ្នឹងសិតកង់ចឹង ទេជាណានិយាយអត់កុហកទេកុហកបាបសិល5កងខ្ញុំចិនសុតប៉ុនគាត់យកដែលមកយាយខ្ញុំខ្មែរខ្មែរសុតដូចគ្នាអញ្ចឹងបានខ្ញុំអញ្ចឹងកុំឲ្យខ្ញុំខ្ចីញ៉ាញ់ណាកងខ្ញុំមកពីចិនមែនអត់កុហកទេមកពីចិនសុតហ្មងបងពីចិនមែនទេ ហើយឈ្មោះអីវិញបង យ៉ាង អូចាំកងមកទៅកយ៉ាង យ៉ាងជាប់ខ្សែអ៊ីដែរបាទ ចា អាកងខ្ញុំមកពីចិនហ្មង ចាស្រុកចិនហ្នឹងស្រុកអីវិញបង ហូជីមិញ ហេ អេ ស្រុកចិនណាហូជីមិញ ច្រឡំទៀតគួងមីង អូ គួងមីងចឹងហើយកងយ៉ាងគៀនឹងចិនខ្ញុំបងទៅដូនមួយអាយ៉ាងគូ ហើយជួយមិនយ៉ាងគួគេស្អាតមកវាយយ៉ាប់ណា យ៉ាងគូគេតួកុនខ្ញុំតួកំ pl ែងមុខចឹងហើយ អូចាំអីអីហើយចាំមកឯងចេះចិនច្រើនសួរចិនទីជំរាបសួរថាម៉េចចិនបងហេហេម៉េចចិនជំរាបសួរគេថាម៉េចបង នេះហៅ នេះហៅចុះញ៉ាំបាយ ចត់បាទអត់ខ្ញុំនិយាយមិញច្រឡំកុកងឺទៀតហើយបើច្រឡំកុកងឺខ្ញុំវាជីវទេទៀតកុកខ្ញុំនិយាយវាច្រើនទៅជីវខ្ញុំស្ទាត់ថាវាជីវជាងកុកងឺមិនទៅទេហើយណាំហុកគៀនអីម៉ាត់ពីរម៉ាត់ អូចេះច្រើនណាស់អញ្ចឹងញ៉ាំបាយចិនគេជីវថាម៉េចបង អាំងកើ ហេ ច្រឡំទៀតហើយជាក់ពឹង ចាក់បង ជាក់មិនជាក់ទេជាក់ពឹងគេថាជាក់មិនជាក់ទេជាក់ពឹងចឹងឯម៉ា ត្រូវមកត្រូវឯម៉ាត្រូវចុះញ៉ាំបបរ ញ៉ាំបបរជាក់មួយ ញ៉ាំទឹក ញ៉ាំទឹកជាក់ជួយ ញ៉ាំស្រា ជាក់ជីវ ចេះបកគេមែនណា អីមិននិយាយលេងមិនដឹងថាខ្ញុំចេះហ៎ ហើយចុះញ៉ាំជ្រូកខ្វៃ បាទ ញ៉ាំជ្រូកខ្វៃចិនថាម៉េចបងញ៉ាំជ្រូកខ្វៃចិនវិជីគេថាម៉េចបង ភាសាហ៎ ចា ជាក់សៀទឺ អូចុះវាខ្វៃ ទីអាំងជាក់សៀអាក់ទេទៅអាក់នឹងបងទីណាម៉ែ ចា នេះមិនឃើញខ្មៅហ្នឹងមិននងថាអត់ចេះមែនអីនោះ គេសួរចង់ដឹងបានណាបងនេះចុះញ៉ាំបកាចាថាម៉េច ញ៉ាំបាគាជាក់ហេឌីអូមែនទេហេឌីបាគាក្រៀមខ្ញុំលើមកខ្ញុំខាននិយាយយូរអឺហេឌីបាគាក្រៀមយ៉ាវហេផ្អកបាគាជាក់ហេ ចាក់ហេ ហេ ហើយចុះញ៉ាំមក ជាក់យឺហឺ នេះវាយឺ ចុះយឺហឺធ្វើពីមឹក ម៉ែគាត់ក្រៀមហ្នឹងណា រ ហើយ ត់ ចុះញ៉ាំគោដុត បាទ គោដុត ជាក់អមអាង អេអមនេះខ្មែរ អូចាំណាហូបប្រហុកទេ ចិនកាត់ខ្មែរគឺចិនញ៉ាំប្រហុកណា អូកុំ សិតចាក់មានដល់អុយអុយកង់ម៉ែហ្នឹងចេះញ៉ាំហ្នឹងណាអូចេះច្រើនណាចេះបារាំងអត់ចឹងបង បារាំងរៀនបានតិចទេកុំសួរធ្វើបាបគ្នា បានតិចហ្នឹងប៉ុន្មានឆ្នាំបង 10ឆ្នាំទេ អូរៀនបាន10ឆ្នាំហើយបានតិចទៀត J Z O U R ចាយូអ្នកសុខសប្បាយទេទេ អឺយើងសួរធម្មតាសួរកាត់សតកំសាវ៉ា ចាចាអីចង់ដាក់ខ្ញុំមកប៉ែល្មិចបង បារាំងគេថាសួរមកបែរដាលីឬក៏មិនចឹងសែម៉ដាលី អូខ្ញុំឡើងជិះស៊ីក្លូពីរោងការទៅសាថ្មី អូឆ្ងាយណា ខ្ញុំចង់ជិះលេងបងមើលទីសភាពស្រុកខ្មែរយើងណា ឡើងផងជិះផងអា ចា នេះអាហ្នឹងប្រើវាប់អីលោក អេ ដប់លវាប់អាឡើងជិះបញ្ញាប់ណា បញ្ញាប់ ញ៉ាំពីនេះទៅហ៎ ចា អូសួរផ្លាប់ទៅដល់ទីក្លូអេឡាប្រុយអូសាថ្មីម៉ាក់សេ ហើយចុះស្អីគេផ្លោត ផ្លោតលោតឡើង ហើយចុះបើខ្ញុំទៅងូតទឹកបឹងបារាំងគេ ខ្ញុំ ថាម៉េច ទៅងូតទឹកបាំងអាហ្នឹងពាក់កិរិយាសព្ទទៅអាហ្នឹងច្បាស់ហ្មងវគ្គអាឡេប្រែមកថាទៅយើងកងគេសុំទៅវគ្គអាវអាឡេអូតំទេសងអាឡាហ្វមអាហ្វីម៉ាទីវ je vais ទុយបា il est là nous allons vous allez il elle vont ងូតទឹកអី ងូតទឹកបឹង je vais à la ប្រង ហើយមិនបានលឺសូប្រង នឹងលោតទម្លាក់ប្រងហើយទឹកអត់ទឹកលិចទឹកធំធូប je vais à la ប្រងអេផ្លឹប អូអាផ្លត់ដល់មកលេចសក់ឯង សាមត ចុះតែប៉ុណ្នេះ je vais à la ឈុល អូសួររៀនមែនណាមានចង់ដូចខ្មែរហើយចុះងូតទឹកកដៅហ្មង ងូតទឹកក្តៅ je vais à la អ៊ូយុយ មិនមែនបានអូយយ ចុះយើងថាក្តៅហើយយើងងូតដល់ដងអូនអូន អូចែកច្រើនណាស់ហ្មង បារាំងសួរឡើងបារាំង គាត់មានបានមកមក នេះប្រទេសគេខ្លះកវីក្បាលបានតែអូខេ មានតែបង នេះមែនតាមអ្នករៀនសួរមើលអូនដែរចឹងហ៎ប្រទេសខ្លះកវីក្បាលគេមានន័យថាអូខេអីធ្វើណក់ណក់អូខេ អូងក់ចឹងណូវិញ គាត់ស្រាប់ដល់មនុស្សអត់ចេះនិយាយដើមគេទេ ចា យើងតែល្អអ្នកកាន់សូវទៅនិយាយដើមគេមិនអាណាម្យ៉ាងខាង Facebook នោះគេបង្ហោះ ក៏ហោះថាម៉េចបង គេមានគម្រោងបង្កើតគណៈកម្មការដើម្បីស៊ើបអង្កេតទ្រង់ទ្រាយធំស្វែងរកអ្នកបកកែនិយាយដើមគេដើម្បីផ្ដល់ជូននូវសេវាហែកមាត់ជាសាធារណៈខ្ញុំលែងនិយាយ អូយត្រូវហើយបង គេផ្ដល់ជូនចឹងទៅឲ្យតលាយទីដល់ដឹងរឿងប្រកែកនិយាយដើមគេ យកគេទៅនិយាយដើមគេមានបានប្រយោជន៍អីហងទុកពេលរកស៊ីវិញគាត់មក ហ្នឹងហើយបង នឹងអត់ប្រយោជន៍ហ្នឹងណាគេហាក់ទីត្រាវចេះអូនហើយ ចាំមកចាំបង បងមិនតសខាបត់ច្រើនទៅទៀតទេខ្លីៗណា ចា ការបត់អត្តនីទានានេះគឺខ្ញុំបញ្ចប់ត្រឹមហ្នឹងឯសខាបត់ទី3ណែគេហៅថាកាមេសូមឆាចារាវេរមណីនោះខ្ញុំនិយាយបាត់តែខ្ញុំក្មេងមែនទេតែខ្ញុំលះបង់ការប្រព្រឹត្តខុសអស់ហើយខាងផ្លូវកាមគុណខ្ញុំជប់ហើយតែមិនដែរអីអត់ទេ ចាមានខុសមានត្រូវទេយើងប្រព្រឹត្តហ្នឹងបងណា បាទប្រព្រឹត្តខុសនេះគឺមានតែទៅប៉ះពៀចង់យីទេ មួយចូលមកឯងស្មោះត្រង់នឹងភរិយាមែនបង បាទចឹងបានលោកបេបាយកមកកាន់កម្មវិធីបំភ្នំ ចាហើយចូលសម្លេងជាមួយទៅមិនមានច្រើនអី ថាខ្ញុំអត់ទៅប្រព្រឹត្តផ្សេងទៀតឲ្យនរណាដឹងទេ អូត្រូវហើយយើងអត់ធ្វើអ្នកណាគេដឹងរឿងយើង ដឹងអ្នកភូមិបងបានដឹង ណាបងណាអ្នកភូមិហើយព្រោះគ្រប់អ្នកបង បាទបរោះគ្រប់លក្ខនិយមន័យ definition គឺបរោះទាំងឡាយណាដែលលក្ខគ្រប់រឿង តែប្រូលាក់គ្រប់រឿងណាប្រូគ្រប់ រួមនៅកន្លែងធ្វើការមិនយករឿងមួម៉ៅមកជះឲ្យប្រពន្ធមួយទី2នៅក្នុងក្រុមគ្រួសារចេះចាញ់ប្រពន្ធកូនប្រុសដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនចេះតក់ខយចាញ់ប្រពន្ធសិនថ្ងៃក្រោយចាំបប្រពន្ធនិយាយត្រូវគ្នាវិញកុំយកភ្លើងចាក់លើសាំងចាក់លើសាំងចាក់លើភ្លើង យកភ្លើងចាក់លើសាំង ដូចមានរឿងក្នុងគ្រួសារឆ្លុះក្នុងគ្រួសារដូចស្រាប់កាយបង្ហាញញាតិឆ្លុះក្នុងសង្គមជាតិលៀនកំណត់បង្ហាញចោលរឿងខាងក្នុងមិនត្រូវយកចេញទៅក្រៅគេមិនសរសើរថាពូនៅបកែចេះខែគេប្រពន្ធទេ ចា គឺរក្សាក្នុងភ្លើង3ហាត់របស់គ្រប់លក្ខមិនមែនលាក់លុយក្នុងស្រោមជើងទេ ចាអូយចាំមកឯងធ្លាប់អី អត់ទេខ្ញុំមិនដែលសោះរឿងប្រព្រឹត្តអំពើអញ្ចេះអត់មែនអត់មានចេះលាក់លុយក្នុងស្រោមជើងទេលោក